សួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងមកឆាសាច់គោជាមួយផ្សិតទាំងអស់គ្នានេះសាច់គោរបស់យើងចានហើយបងប្អូនឃើញតែមកហើយមានខ្ទឹមសនេះគឺជាផ្សិតរបស់យើងបងប្អូនយើងសុំទឹកក្តៅផងហើយយើងលាងទឹកស្អាត 4-5 ដងទៀតចឹងណានឹងកុំឲ្យវាធំក្លិនណានឹងហើយមានអំបិលស្ករប៊ីចេងទឹកត្រីទៀតចឹងមុនខ្ទឹមទឹកអីចឹងណានេះពេលនឹងខ្ញុំសោសទឹកក្តៅហើយច្បាច់ជាមួយទឹកស្អាតយើងហើយគឺនឹងសោសស្គូតែម្ដងបងប្អូនផ្សិតរបស់យើងណាហើយអត់សូវធំក្លិនទេបងប្អូនហ្នឹងហើយសាច់គោរបស់យើងគឺស្រស់តែម្ដងបងប្អូនហ្នឹងហើយមែននឹងខ្ញុំឆាទាំងអស់ណាបងប្អូនយើងដាក់ប្រឡាក់ខ្លះចឹងវាច្រើនពេកចឹងណាហ្នឹងហើយផ្សិតរបស់យើងគឺសោសស្គូតែម្ដងឥឡូវចាំផ្លែតសិនណាបងប្អូនអរគ្នាចាំយើងឆាទាំងអស់គ្នាចាំមួយផ្លែតហ្នឹងហើយបងប្អូនឥឡូវខ្ទះរបស់យើងបានចាប់ផ្ដើមក្តៅហើយឥឡូវយើងដាក់ប្រេងឆាចូលឆាមកយើងក៏សបlênមកតិចបានបងប្អូនចូលទឹកត្រីចូលមើលយើងចាក់ទឹកត្រីចូលតិចតែទៅហើយយើងកូរឲ្យសព្វសិនមកយើងដាក់ប៊ីចេងចូលអាជីណូម៉ូតូឆាត្រឡប់ទៅពុះសាច់គោចាប់ឆ្អិនទេបងប្អូន
ឥឡូវយើងចាក់ខ្ទឹមចូលទៅឲ្យវាឆ្អិនតិចបងប្អូនយើងកុំដាក់យ៉ាងឆៅពេកខ្ទឹមពេលយើងញ៉ាំទៅជួនកាលវាក្អកអញ្ចឹងព្រោះលខ្ទឹមរបស់យើងវាឈួលអញ្ចឹងណាបងប្អូនពេលយើងដាក់លខ្ទឹមយើងរាំងឆ្អិនតិចជាមួយបន្លែជាមួយសាច់ហ្នឹងយើងញ៉ាំអត់ឆ្អិនទៅវាក្អកវាល្មោះកអញ្ចឹងខ្ទឹមយើងវាឈួលអញ្ចឹងណាបងប្អូនលខ្ទឹមឈួលណាបានឆ្អិនហើយឥឡូវចាំមួយផ្លែតសិនបងប្អូនឥឡូវឆារបស់យើងបានឆ្អិនហើយឥឡូវចាំមួយផ្លែតសិនណាបងប្អូនអរគ្នាចាំមើលបន្តថែមទៀតចាំផ្លែតសិនអរគុណហ្នឹងហើយបងប្អូនឥឡូវឆាផ្សិតរបស់យើងបានឆ្អិនចង្ដួសដាក់ចានហើយបងប្អូនឃើញតែតំណងខ្លាំងហ៎ឃើញតំណងខ្លាំងមែនតើមកហុយផ្សែងបងប្អូនអរគ្នាហុយហ្មងក្តៅតែម្ដងឃើញតំណងខ្លាំងហ៎ឆាផ្សិតហ្នឹងបងអូនពេលយើងឆាផ្សិតច្បើងមូលបងប្អូននោះហត់តែឆ្ងាញ់ទៀតបងប្អូនដល់គ្នាយើងឆាមួយសាច់គោឆ្ងាញ់ហ្មងដាក់ប្រេងខ្យងតិចទៅឃើញតែតំណង